តស្រេចជនជាទីមេត្រីសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសជាថ្មីថាមិនយកថ្លៃភាសីពីប្រជាពលរដ្ឋលក់ដូរតាមកញ្ច្រែងកញ្ជើល្អីនៅទូទាំងប្រទេសសម្តេចបញ្ជាឲ្យអភិបាលរាជធានីខេត្តទាំងអស់ត្រូវពិនិត្យលើរឿងនេះឲ្យបានច្បាស់ព្រោះកន្លងមកធ្លាប់មានបាតុភាពកើតឡើងមិនសមរម្យ ជាថ្មីម្ដងទៀតនឹងដូចអ្វីដែលធ្លាប់បានអនុវត្តហើយនោះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសថារាជរដ្ឋាភិបាលនីតិកាលទី7បន្តអនុវត្តការមិនយកលុយថ្លៃភាសីនិងសេវាផ្សេងៗពីប្រជាពលរដ្ឋដែលលក់ដូរតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារនានាទូទាំងប្រទេសការប្រកាសជាថ្មីរបស់សម្តេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងនៅព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2021ក្នុងឱ
ចំពោះការធ្វើធុរកិច្ចនៅកម្ពុជាលើកពីនេះសម្ដេចថ្វីបដៃនាយករដ្ឋមន្ត្រីក៏បានសម្រេចឲ្យអាជីវករលក់ដូរតាមផ្សារនិងទីតាំងផ្សាររដ្ឋទាំងអស់ដែលមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូបរបស់ខ្លួនអាចផ្ទេរកម្មសិទ្ធិទៅឲ្យកូនចៅឬអ្នកដទៃបានសម្ដេចថ្វីបដៃហ៊ុនម៉ាណែតបានមានប្រសាសន៍យ៉ាងដូចនេះថា ការលុបការបង់ភាษีនិងការបង់ថ្លៃផ្សេងៗចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើលអីទៅតាមទីផ្សារនានាទៅទូទាំងប្រទេសព្រមជាមួយនឹងគោលនយោបាយនៃការអនុញ្ញាតឲ្យអាជីវករលក់ដូរតាមផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូគ្រៀនស្តង់ដារ ស្តង់លក់ដូរនឹងមានសិទ្ធិទេសិទ្ធិទាំងនេះឲ្យកូនចៅនិងអ្នកដទៃទៀតបាទលើចម្រើនេះកំណត់ទីឲ្យដល់លោកជំទាវអភិបាលរាជធានីខេត្តក៏ចូលរួមថ្ងៃនេះដែរសូមបន្តតាមមើលការអនុវត្តទេឧបករណ៍ទៅមានបាតុភិបឆក់លវែងខ្លះកែមុនគឺនៅក្នុងរាជធានីភ្នំពេញមានអ្នកទៅយកប្រស៊ីពីប្រជាពលរដ្ឋលក់តាមយើងបានចាត់ថាធានការភ្លាម គោលការណ៍ខ្ញុំសូមបញ្ជាក់ប្រកាសបន្ថែមទៀតជាថ្មីម្ដងទៀតគឺមិនមានការបង់ភាษีឬបង់ថ្លៃផ្សេងៗចំពោះការលក់ដូរជាប្រវត្តិតាមកញ្ច្រែងជឿឲ្យនៅតាមទីផ្សារទូទាំងប្រទេសហើយនេះគឺសូមបញ្ជាក់ហើយសូមអនុវត្តហើយត្រួតពិនិត្យការអនុវត្តឲ្យបានច្បាស់បាទបើមានការច្រឡំវិញទៅកែសម្រួលជាបន្ទាន់ ត្រង់ចំណុចការបន្តមិនយកភាសីពីប្រជាពលរដ្ឋលក់ដូរតាមកញ្ច្រែងកញ្ជើលឲ្យនេះសម្ដេចថាបតីប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបានសង្កត់ធ្ងន់ដល់អភិបាលរាជធានីខេត្តទាំងអស់ត្រូវបន្តតាមដានត្រួតពិនិត្យយន្តការនេះឲ្យបានច្បាស់លាស់ដោយហេតុថាខ្លាចមានការឆក់ល្វែងណាមួយកើតឡើងសម្ដេចថាបតីហ៊ុនម៉ាណែតបានរំលឹកថាកន្លងទៅរាជធានីភ្នំពេញធ្លាប់មានបាតុភិបមិនសមរម្យមួយកើតឡើងពាក់ព័ន្ធការយកភាសីប្រជាព
miền bắc tập hiệp cát lăng trực chặt cá chi bắn toan phlim phlim sầm rầm lắc thác còn lăng mắc rịa rắt tháp hi bal anati pramui gram cá đặc nom robust sầm đại diệu hun sen ban đã chênh sara cho lệ đập mui soro cho thằng ngày ti pramun khai thanh uch nam pi pon đập pramui đòi sầm rạch lục cá bằng phe si nâng cá bằng thay xem xem tiết chấm po prachia parat lộ đồ tam căn chay căn chơi lấy nơi ti căn lai lộ đồ nâng tiệp sa tu tiang prati chi mui khnê ni cá pi thằng ngày ti bay khai tọa lạch nam pi pon mà phải bay sầm đại មហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានដាក់ចេញបទបញ្ជាឲ្យអនុវត្តនៅសារាចរណែនាំខាងលើឲ្យបានម៉ឺងម៉ាត់បំផុត បរិយាមេគង្គលែនបង់ប្រចាំខែចាប់ពី $400 ឡើងទៅបរិយាមេគង្គលែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ